ស្តុកថ្មីឆ្នាំ2026សម្រាប់បងប្អូនដែលគាត់មានតម្រូវការក្នុងការប្រើប្រាស់ជីវភាពកង់អគ្គិសនីបាទរុះរាន់ឡើងបងប្អូនទាំងតនយើងមាន promotion ដើមឆ្នាំបងប្អូនគ្នាហើយសម្រាប់ស្តុកយើងចូលមកនេះគឺមាន2 model បងប្អូនគឺជាប្រភេទ model M1 និងប្រភេទ model Q5 សម្រាប់ការធានាគឺយើងមានធានាទៅលើអាគុយរយៈពេលកន្លះឆ្នាំជាមួយនឹងដុំ motor និងដុំបញ្ជាភ្លើងរយៈពេល1ឆ្នាំពេញតែម្ដងដែលជាទំនុកចិត្តខ្ពស់បំផុតសម្រាប់បងប្អូនធ្វើការទិញពីហាងកង់តាឌីពូជន្តុងយើងខ្ញុំទៅកាន់តែពិសេសទៅទៀតតើតិនជាមួយនឹងការទិញមិនថាបងប្អូននៅតាមបណ្ដាខេត្តឬក៏នៅរាជធានីភ្នំពេញនោះទេអីវ៉ាន់ដាក់ដល់ទីតាំងទៅធ្វើការទូទាត់តាមក្រោយគឺមិនតម្រូវបងប្អូនធ្វើការទូទាត់ប្រាក់មុននោះទេហើយតើតិនជាមួយនឹងបច្ចេកទេសក្នុងការប្រើប្រាស់តើតិនជាមួយនឹងអាគុយគឺយើងរៀបចំមកស្អាតជូនតែម្ដងសិតសឹងតែជាប្រភេទអាគុយថ្មីថ្មីកោះកេះតែម្ដងគឺយើងអត់មានចាប់ទុកទេតោះតែបងប្អូនធ្វើការបញ្ជាទិញទៅយើងធ្វើការរៀបចំជូរជាក់ស្ដែងដូចបងប្អូនស្រីនេះគឺគាត់បានអញ្ជើញមកដល់ទីតាំងផ្ទាល់តែម្ដងគឺយើងតម្លាក់ស្តុកអត់តទេបងប្អូនគឺសម្រាប់ model Q5 នេះគឺមានការពេញនិយមខ្លាំងមែនទែនសម្រាប់ព័ត៌មានលម្អិតបងប្អូនអាចធ្វើការណែនាំតាមរយៈលេខទូរស័ព្ទឬក៏អាច chat ប្រកាន់ page ថាឌីពូចិនតុងយើងខ្ញុំបានឬក៏បងប្អូនអាចអញ្ជើញមកដល់ទីតាំងផ្ទាល់បានតែទីតាំងនេះស្ថិតនៅតាមបណ្ដោយផ្លូវលេខ 105K ជិតនឹងផ្សារតាំងកាសាំងថ្មីតែម្ដងបាទសូមអរគុណ។